បាទជម្រាបសួរពុកម៉ែបងប្អូនបាទតោះមកឡើងដូងបាទឡើងដូងកាលពីក្មេងៗហ្នឹងម៉ែឪប្រាប់ថាកូនអើយខំប្រឹងរៀនសូត្រទៅគេលោអនាគតបានធ្វើការងារខ្ពស់អញ្ចឹងណាបាទបានធ្វើការងារខ្ពស់ដល់តែអត់ខំប្រឹងរៀនសូត្រក៏បានធ្វើការងារខ្ពស់បាទនោះចុងដូងហ៎ចាំបាច់តែប្រឹងរៀនសូត្រអីអត់ប្រឹងរៀនសូត្រក៏បានធ្វើការងារខ្ពស់ដែរចុងដូងហ៎បងប្អូនណា ហ្នឹងហើយវីដេអូនេះក៏សូមចែករំលែកដល់អឺបងប្អូនណាបងប្អូនក្មេងៗដែលអឺទៅតែរៀនណាហើយខំប្រឹងរៀនបាទបើអត់ខំប្រឹងរៀនទេគឺអញ្ចឹងហ៎បាទចុងដូងហ៎ហ្នឹងហើយអញ្ចឹងហើយក៏តាមសម្ដីម៉ែឪយើងត្រូវតែខំប្រឹងរៀនបាទគេលោបានការងារនឹងវាគ្រាន់បើណាហ្នឹងហើយវាល្អជាងការ ប្រើដល់កម្លាំងអញ្ចឹងណាបាទអានេះឡើងនៅខ្ពស់ខ្ពស់បងប្អូនអើយចុងដូងណាអញ្ចឹងហើយអញ្ចឹងបានថាវីដេអូនេះជម្រាបបងប្អូនដែលខំប្រឹងរៀនសូត្របាទហ្នឹងហើយគេលោបានអនាគតទៅវាស្រួលខ្លួនណាមានការងារល្អល្អអញ្ចឹងណាណាក៏ប៉ុន្តែគាត់ថាការងារអ្វីក៏ដោយកុំឲ្យតែឲ្យតែការងារនឹងសុចរិតណាដោយប្រើកម្លាំងញើសឈាមយើងគឺល្អ តាមចំណេះជំនាញរបស់យើងបាទកុំឲ្យតែយើងទៅលួចឆក់ប្លន់គេបាទកុំឲ្យតែទៅលួចឆក់ប្លន់គេអានឹងបានបានរឿងធំហ្នឹងហើយតែគាត់ថាទោះយ៉ាងណាក៏ដោយគឺយើងខំប្រឹងរៀនគេលោបានការងារវាស្រួលល្អជាងនេះអញ្ចឹងណាណាអាហ្នឹងវីដេអូនេះក៏សូមជម្រាបបងប្អូនយើងណាខំប្រឹងរៀនបាទកុំយកពេលវេលាចាយពេលវេលាអត់ប្រយោជន៍ណា ម៉ែឪយើងខំឲ្យលុយឲ្យកាក់ទៅរៀនសូត្រអញ្ចឹងខំប្រឹងរៀនដើម្បីអនាគតល្អយ៉ាងហើយណាស់ក៏មានការងារល្អស្រួលជាងនេះណានេះឡើងខ្ពស់ខ្ពស់ណាស់គ្រោះថ្នាក់ណាស់ណាដោយសារតែមិនបានរៀនសូត្រខ្ពង់ខ្ពស់ច្រើនដូចគេហ្នឹងហើយចឹងហើយវីដេអូនេះក៏សូមផ្ដាំផ្ញើដល់បងប្អូនខំប្រឹងរៀនសូត្របាទអនាគតឲ្យល្អប្រពៃល្អថ្លៃថ្លាបាទ ប្រើដោយកម្លាំងញើសឈាមចេះគឺវាពិបាកប្រឈមនឹងគ្រោះថ្នាក់បាទឡើងនឹងតែរបូតដៃនឹងស្រួលឌុកមកឡើយណាអញ្ចឹងប្រឈមនឹងគ្រោះថ្នាក់ណាស់ណាវីដេអូនេះគឺមានតែប៉ុណ្្នឹងហើយក៏សូមជម្រាបជូនបងប្អូនណាខំប្រឹងរៀនសូត្រឲ្យមែនតែនកុំចាយពេលវេលាកុំយកពេលវេលាទៅអត់ប្រយោជន៍ណាសូមអរគុណណាសូមអរគុណធំធំណា